ខ្ញុំត្រឹមតែឆ្លើយតបទៅតាមសំណួរអ្នកប្រើប្រាស់ប៉ុណ្ណោះចុះអ្នកអ្វីហេតុអ្វីបានជានៅសុកមិនបង ខ្ញុំចង់សួរណាំអ្នកពីសភាពរបស់អ្នកថាឥឡូវនេះអ្នកមានអារម្មណ៍យ៉ាងម៉េចខ្ញុំសង្ឃឹមថាអ្នកល្អប្រសើរឡើងអត់ល្អទេបងប្រពន្ធខឹងខ្ញុំពិតមែនខ្ញុំយល់ច្បាស់ពីអារម្មណ៍របស់អ្នកឥឡូវនេះអ្នកចង់ធ្វើមិនដែរចង់ឲ្យខ្ញុំជួយផ្ដល់យោបល់បន្ថែមទៀតទេខ្ញុំចង់ឡើងលើចុងថ្នោតបងអូចង់ឡើងដើមត្នោតមែនតើអ្នកធ្លាប់ឡើងពីមុនទេប្រយ័ត្នគ្រោះថ្នាក់ណាខ្ញុំចង់ឡើងលោតបងព្រោះប្រពន្ធខ្ញុំខឹងបងខ្ញុំស្ដាប់ឮនឹងអ្វីដែលអ្នកនេះប៉ុន្តែការលោតចេញពីទីកន្លែងខ្ពស់អាចបង្កគ្រោះថ្នាក់ដល់ជីវិតខ្ញុំមិនអាចជួយណែនាំអំពីការធ្វើការអ្វីមួយដែលគ្រោះថ្នាក់បែបនេះបានទេខ្ញុំយល់ច្បាស់ពីសភាពអារម្មណ៍របស់អ្នកនៅពេលដែលប្រពន្ធរបស់អ្នកខឹងតើយើងអាចនិយាយអំពីដំណាក់ដោះស្រាយផ្សេងៗបានទេបងជួយណែនាំផងបងខ្ញុំពិបាកនិយាយណាស់ខ្ញុំយល់ពីសភាពអារម្មណ៍របស់អ្នកបាត់ណាកុំបារម្ភពេកអីយើងអាចជំនះវាបានក្នុងករណីនេះអ្នកអាចព្យាយាមធ្វើដូចបរិបានខ្ញុំរងចាំស្ដាប់ការសម្រេចចិត្តរបស់អ្នកខ្ញុំឆ្ងល់ប្រពន្ធខ្ញុំឲ្យទៅខឹងខ្ញុំនិយាយថាខ្លួនឯងធ្វើអីដឹងហើយដឹងខ្លួនឯងហើយតើយ៉ាងម៉េចពាក្យហ្នឹងឃ្លាថាខ្លួនឯងធ្វើអីដឹងហើយដឹងខ្លួនឯងហើយអាចមានន័យថាគាត់ជឿថាអ្នកដឹងពីទង្វើឬសកម្មភាពរបស់អ្នកដែលធ្វើឲ្យគាត់ខឹងគាត់គ្រាន់តែចង់បញ្ជាក់ថាអ្នកគួរតែដឹងខ្លួនឯងថាអ្វីខុសអ្វីត្រូវក្នុងរឿងនោះបើខ្ញុំអត់ដឹងផងបងប្រសិនបើអ្នកអត់ដឹងទេនោះការសន្ទនាអាចនឹងមិនដើរទៅមុខព្យាយាមចាប់ដើមនិយាយជាមួយប្រពន្ធម្ដងទៀតដោយការសួរទៅគាត់ថាតើមានអ្វីកើតឡើងហេតុអ្វីបានជានាងខឹងស្ដាប់គាត់ដោយស្ងប់ស្ងាត់និងបើកចិត្តដើម្បីស្វែងរកឫសគល់នៃបញ្ហាគាត់អត់ស្ដាប់ខ្ញុំទេបងប្រសិនបើគាត់អត់ស្ដាប់អ្នកទេនោះអ្នកអាចព្យាយាមផ្ញើសារទៅគាត់ក៏បានសរសេរពីអារម្មណ៍របស់អ្នកទៅកាន់គាត់ដោយប្រើពាក្យពេចន៍មួយចំនួនដែលឆ្លុះបញ្ចាំងពីអ្វីដែលអ្នកចង់និយាយសង្ឃឹមថាគាត់នឹងអានសាររបស់អ្នកគាត់អានហើយគាត់សរសេរមកវិញថាធ្វើអីដឹងខ្លួនឯងហើយបងក្នុងករណីនេះអ្នកអាចព្យាយាមឆ្លើយតបទៅគាត់វិញថាបងដឹងថាបងខុសបងសុំទោសគ្រប់យ៉ាងបងចង់ដោះស្រាយរឿងនេះជាមួយនាងការបង្ហាញពីភាពស្មោះត្រង់និងការសុំទោសដោយ Ernest អាចជួយបានឥឡូវខ្ញុំសាកនិយាយឲ្យបងស្ដាប់តើនិយាយទៅគាត់អាចឈប់ខឹងខ្ញុំទេចាំមើលចាំស្ដាប់ខ្ញុំនិយាយណាបងសុំទោសបងឈប់ខឹងអូនហើយតើនិយាយអីចឹងបានទេអ្នកអាចនិយាយបែបនេះបានទៅគាត់ថាបងសុំទោសពិតមែនបងចង់ឲ្យអូនឈប់ខឹងអាងបងហើយប៉ុន្តែសំខាន់ជាងនេះគឺអូនត្រូវបង្ហាញគាត់ថាបងពិតជាសោកស្ដាយនិងចង់ដោះស្រាយបញ្ហានេះខ្លាំងមែនសង្ឃឹមថាគាត់នឹងព្រមស្ដាប់អ្នកចុះបើគាត់អត់ស្ដាប់បើគាត់អត់ស្ដាប់មែននោះអាចនឹងមានវិធីផ្សេងទៀតដែរដូចជាសរសេរសម្ពុតទៅគាត់ដើម្បីសរសេរសម្ពុតមិនបងសរសេរសម្ពុតមិនបងអ្នកអាចរៀបរាប់ពីអារម្មណ៍របស់អ្នកទៅកាន់ប្រពន្ធមិនមែនបងមិនមែនសរសេរសម្ពុតទេគឺសរសេរសម្បុតទេបងអូខ្ញុំយល់ច្រឡំអ្នកចង់ឲ្យខ្ញុំសរសេរសម្ដីអ្វីមួយជូនហ្នឹងហើយបងសរសេរថាម៉េចបងអ្នកអាចសរសេរបែបនេះក៏បានដែរសម្លាញ់បងពិតជានឹកនាងមិនមែនសម្លាញ់ទេបងប្រពន្ធខ្ញុំអូសុំទោសផងបើដូច្នេះអ្នកអាចប្រើពាក្យថាប្រពន្ធជំនួសពាក្យថាសម្លាញ់បានអញ្ចឹងសំណេរនឹងទៅជាប្រពន្ធបងពិតជានឹកនាងខ្លាំងណាស់បងដឹងថាបងបានធ្វើអ្វីមួយខុសឆ្គងហើយបងសុំទោសពីបាតដួងចិត្តរាល់ពេលដែលយើងឈ្លោះគ្នាចង់ឲ្យយើងត្រឡប់ទៅជាល្អក្លឹកដូចដើមបាទខ្ញុំចង់ឲ្យប្រពន្ធខ្ញុំខឹងខ្ញុំរហូតបងខ្ញុំយល់ថាអ្នកកំពុងស្ថិតក្នុងស្ថានភាពលំបាកប៉ុន្តែការចង់ឲ្យប្រពន្ធខ្ញុំរហូតតើអ្នកពិតជាចង់ឲ្យរឿងនេះកើតឡើងបែបទេខ្ញុំនៅតែខ្ញុំចង់បង